ាត់ជាបន្តទៀតដែរចាគឺមានបាត់ដែរបកស្រាយដល់អ្នកស្រីហឹមស៊ីវ័នគឺមានចំណងជើងថាហួសពេលហើយបងហួសពេលហើយបងចាបាត់ចម្រៀងនេះគឺជាបាត់ចម្រៀងមួយចាគ្រឿងពិតរបស់បងស្រីម្នាក់នៅឯកាណាដាលោកបងចាគឺគាត់មានកូន3នាក់រស់នៅឯប្រទេសកាណាដាចាគាត់មាន restaurant មួយដែរចាដល់ហើយទៅគ្រួសាររបស់គាត់ដែរជាស្វាមីនោះចាបានពង្រត់គ្នាជាមួយនឹងសង្សារថ្មីមួយទៀតអូចាឃើញថាកំសត់មែនតើនៅនិយាយអញ្ចឹងអាណិតដល់ចាចាអញ្ចឹងបានពុះពីលហើយណចាប្រហែលជាទៅម្បងសុំត្រូវគ្នាវិញទេណាបន្តែព្រោះទៅហើយចាគឺបងស្រីគាត់សរសេរតខ្លួនឯងចាឥឡូវយើងចង់ដឹងថាបទចម្រៀងនេះគឺមាននៃខ្លឹមសារយ៉ាងណានោះត្រូវតែរងចាំស្ដាប់នៅបទចម្រៀងនេះទាំងអស់គ្នាអញ្ចឹងសូមរីករាយហើយសូមសំឡេងគ្រប់គ្រងឲ្យបានខ្លាំងខ្លាំងបន្តទៀតបាទសូមគ្រប់ជើងបាទអរគុណសូមរីករាយបាទ